蓝天飞舞，我在踌躇该不该停下脚步，怕你义无反顾，爱得太辛苦，从来不给自己留一点退路。我不怕辛苦，只怕留不住你掌心残留的温度。如果天要我背负一辈子的孤独，我只想你抱着我哭。抱着你哭，抱着你朝朝暮暮，មកជារបស់លោកនោះមិនជាពិភពកង្វល់ច្រើនទេប៉ាហឺថាងមិននឹងខ្លាយទៅជារបស់ខ្ញុំនោះនោះវាចិត្តក្រាទេចំពោះរឿងនេះມັນពិបាកទេអាចតែបានកិច្ចសន្យាមួយស្អីក៏អាចដោះស្រាយបានដែរនេះជាឈ្មោះឋានដែលខ្ញុំត្រូវការក្នុងខែនេះត្រូវការវិញសិនសានច្រើនដល់ម្លឹងខ្ញុំដឹងថាហាងឋាននាងគ្មានតំណែងសេសសល់ច្រើនដល់ម្លឹងទេប៉ុន្តែក្នុងបរិវេណ100យោជន៍មានខុំទុយទុយច្រើនដល់ម្លឹងបើគូផ្សំគ្នាទៅចំនួននេះមិនចាត់ទុកថាច្រើនទេប្រកាសហាញម្យ៉ាងវិញទៀតតម្លៃក៏ខ្ញុំឲ្យច្រើនណាស់ដែរអីមិនក៏សម្បត្តិនេះមានខុសសន្យាឲ្យច្រើនបលែងត្រូវហើយពីមុនហាងឆ្នាំអ្នកប្រគល់ឆ្នាំឲ្យទៀងទាត់តែមានហាងឆ្នាំជាច្រើនបានអូបអនឡាញអ្នកក៏ដឹងដែរឆ្នាំមិនអាចអូបអនឡាញបានទេបើអូបអនឡាញប្រកាសជាអស់ទាំងដើមហើយហើយដើម្បីឲ្យយុត្តិធម៌ខ្ញុំសង្ឃឹមថាហាងឆ្នាំទាំងអស់គឺប្រគល់ឆ្នាំទៀងទាត់ពុំនោះទេហាងឆ្នាំណាដែលយឺតត្រូវសងមួយថ្វីជា10ប៉ុន្តែរឿងនេះមើលទៅលោកស្រីទី3ក៏គ្មានមធ្យោបាយអីដែរអញ្ចឹងខ្ញុំមិនត្រូវការឆ្នាំអ្នកទៀតទេមិនសមចឹងលោកជាមួយចាស់របស់យើងយើងមិនដែលខ្វះឆ្នាំទេលោកប្រសិទ្ធសម្បត្តិឆ្នាំគ្មានបញ្ហាទេខ្ញុំចុះហត្ថលេខាបានឆាចឹងគ្រឿងផ្សំឆ្នាំនឹងមិនសូវគ្រប់ទេយើងឲ្យពូកាន់ទៅមើលនៅឃ្លាំងតូចតាំង
ចាំត្រឡប់មកវិញចាំនិយាយគ្នាទីឥឡូវត្រូវការពេលប៉ុណ្ណាឥឡូវជំងឺអសន្នរោគនៅក្នុងក្រុងជិតកន្លងផុតទៅហើយដល់ពេលនោះមានថ្នាំក៏អត់ប្រយោជន៍ដែរឆាចឹងបានហើយទីនេះបងជាអ្នកអាកាន់ឬមួយកូនជាអ្នកអាកាន់ចេញទៅចេញទៅសំជិះសំជិះគ្នាបាទបាទសំជិះអញ្ជើញយើងសម្រាប់ជិះចុះបាទក្រោយពេលបីថ្ងៃខ្ញុំអាចយកថ្នាំជួយលោកដល់ផ្ទះលោថ្ងៃក្រោយជួបគ្នាសំជិះលឺសិនហើយឆាចឹងរឿងមិញនេះគឺប៉ិតជាមិនស្រួលទេម្យ៉ាងទៀតនៅក្នុងក្រុងគឺកំពុងតែជាប់មានអសន្នរោគផងក្បួនផ្សំថ្នាំគឺខុសប្លែកគ្នាទាំងអស់ចំណែកវិនសិនសានគឺជាគ្រឿងដែលសំខាន់ជាងគេបំផុតមិនដឹងថាអស់ឬនៅទីបានហើយជុំនិយាយទេនេះជាហាត់ថ្នាំរបស់បងបងមានវិធីលុបដោអូនជប់លោកដៃទៀតទៅបានទេអូនគ្រាន់តែចង់ឲ្យហាងបានល្អប៉ុណ្ណឹងឬមួយក៏បងចង់ឲ្យហាងថ្នាំបាត់ទ្វាឆាចឹងបានហើយអ្វីក៏មិននិយាយទេចាប់ពីថ្ងៃទៅកិច្ចការក្នុងហាត់ថ្នាំអូនជប់លោកដៃទៅអក្រក់ក៏ដល់ល្អក៏ដល់នេះជាកិច្ចការរបស់បងអូនយល់ទេអូនគ្រាន់តែចង់ជួយបងប៉ុណ្ណឹងបើអូនធ្វើដូច្នេះធ្វើឲ្យបងមិនសប្បាយចិត្តនោះចាប់ពីថ្ងៃនេះតទៅរឿងកែនៅក្នុងហាងថ្នាំអូនមិនលោកដៃតទៅទៀតទេមានយីសិងឆៅទេអត់ទោះមានយីសិងឆៅទេមានយីសិងឆៅទេលោកពូកូនអូបាទលោកប្រុសខំតូចនៅម្ដុំនេះខ្ញុំរកសពអស់អលីងហើយតែរកមិនបានសោះបាទមែនទេខំតូចនៅម្ដុំនេះអស់រលីងទៅហើយនេះអឺបើចេញទៅក្រៅទៀតប្រហែលជាមិនអាចវិលវិញទាំងយប់ណាហើយគិតយ៉ាងម៉េចទៅនេះក្នុងហាងនៅសតំណែងទីមុននេះមានគេទិញយកច្រើនណាស់គិតទៅចំនួននៅសេះសល់មិនបាន1ភាគ10តាមសម្បត្តិកក់ផងអូពុំនោះទេរោគលោកស្រីទី3ផ្ដោយោបល់ទៅអីរនាងឬកពុះចុះឲ្យនាងមកសាច់ចំអស់ខ្ញុំលោកប្រុសខានស្អែកត្រូវប្រគល់ទំនិញឲ្យណាគិតយ៉ាងម៉េចទៅទៅខ្ញុំគិតមិនសិនអូអរគុណបាទឆ្ងាញ់ចេញមកទីបាទលក់ទឹកត្រជាក់ក្នុងទឹកទឹកតែទៅតែមងើបបានបំបត្តិធាតក្ដៅបំបត្តិស្លេះបំបត្តិស្រេងលក់ទឹកតែទឹកតែទឹកតែជុននេះជុននេះជុននេះ
កាប់ពិតនេះមិនទាន់ស្លាប់ទេឆៅចឹងតើរឿងនេះយ៉ាងម៉េចវិញអ្វីទាំងនេះសុទ្ធតែជាកម្រងការឡានយីងឡានយីងអ្នកបម្រើពិបាកដូចគ្នាកន្លងមកនេះនាងខំប្រឆាំងមិនឈប់បញ្ឈរខំប្រជែងជាប់រហូតតែនាងមានកិត្តដែរទេឬមកក៏នាងកិត្តបញ្ញើស្គមស្កាំងរងរឿងបែបនេះគឺបានតែមកប្រព្រឹត្តភ្នែកទេតែការពិនវាមិនអាចប្រៀបផ្ទឹមជាមួយមនុស្សដែលយើងស្រឡាញ់ទេឯងច្នៃនឹងយើងខ្ញុំមានរឿងឯងច្នៃជាមួយនាងនោះចិត្តឆាចឹងគឺនៅចាប់ជាមួយខ្ញុំហើយកូនក្នុងពោះនាងក៏មិនមែនជាកូនគាត់តែខ្ញុំតែចំណាត់ជាមួយនាងធ្វើអីខ្ញុំបាននិយាយជាមួយប៉ែមកវិញហើយគាត់អាចតែទទួលទោសប្រហែលជីវិតហើយបន្តិចទៀតរបស់យើងគឺអាចមកចាប់នាងគ្រប់ពេលវេលានាងមានផ្លូវពីរដែលត្រូវជ្រើសរើសទី1ឆាប់នាំកូនចាស់ជិះពីទីនេះជាមួយប៉ែមកវិញទៅរកកន្លែងស្ងាត់ដែលគ្មានអ្នកណាគេរកឃើញបើសិនជាអង្គលបងយើងចាប់បានវិញនឹងពួកនាងមានតែផ្លូវស្លាប់ប៉ុណ្ណឹងហេតុអីបានជាអីចង់ឲ្យយើងស្លាប់ខ្លួនចឹងឈុននេះព្រោះខ្ញុំចង់ការពារកូនរបស់នាងខ្ញុំបានបាត់បង់កូនរបស់ខ្លួនឯងខ្ញុំនឹងពីអារម្មណ៍ឈឺចាប់យ៉ាងម៉េចគឺពិតជាឈឺណាស់ឈិតចាប់រហូតដល់ពេលពាក់កណ្ដាលត្រីដល់ដង្ខៅមកនៅតែឈឺដដែលខ្ញុំមិនចង់ឲ្យនាងដូចខ្ញុំទេដែលតែទទួលការឈឺចាប់បែបនេះឋានៈចាត់ទុកជាស្អីទៅប្រាក់ចាត់ទុកជាស្អីទៅជប់ចំគ្រួសារតែជារឿងសំខាន់បើសិនជាព្រមលិខិតអាចផ្ដល់កូនឲ្យខ្ញុំវិញនឹងខ្ញុំពិតជាមិនចង់បានអ្វីទាំងអស់ហើយខ្ញុំលះបង់អ្វីក៏ខ្ញុំសុខចិត្តដែរខ្ញុំគ្រាន់តែចង់ជួយដល់នាងប៉ុណ្ណោះណាឡានយីនខ្ញុំពីមុនខ្ញុំក៏ហើយខ្ញុំមិនកប់បីនឹងឯងឡានយីនខ្ញុំពិតជាកោះហើយគឺខ្ញុំមិនកប់បីនឹងឯងគឺខ្ញុំកោះហើយខ្ញុំមិនកប់បីនឹងឯងទេកាប់ពិតគឺអញ្ចឹងទេនាងហើយក៏នាងប្រាប់ខ្ញុំអញ្ចឹងបងឲ្យនាងនិយាយយ៉ាងម៉េចថាឲ្យខ្ញុំនៅរស់ហ៎តើខ្ញុំសម្អាតអីនៅទីនោះទៀតនោះខ្ញុំខុសខ្ញុំខុសទៀតហើយចាំងចាំង
ពីមុនខ្ញុំប្រព្រឹត្តអ្វីច្រើនដែលខ្ញុំមិនគួរប្រព្រឹត្តខ្ញុំមិនហ៊ានស្ដារសមអបជាស្ដេចទេតែសង្ឃឹមថាជួយដល់ខ្ញុំឆ្លាប់បានតម្រើបងអត់អើឲ្យខ្ញុំនឹងកូនប្រុសរបស់ខ្ញុំទៅចុះមួយរយៈនេះខ្ញុំរស់នៅក្នុងភាពសាមញ្ញតែម្នាក់ឯងខ្ញុំស្បតែប្រទះឃើញការពិតសុភមង្គលងាយស្រួលណាស់ក្រៅពីព្រឹកឡើងមានអារម្មណ៍ធម្មតានោះគ្រប់គ្រាន់ហើយគិតឃើញជីវភាពកាលពីមុនយើងប្រជែងគ្នាដណ្ដើមគ្នាពិតជាដូចក្នុងកាសយុសតអញ្ចឹងរូបខ្ញុំពេលនោះពិតជាឈួតមែនប៉ៃមកវិញណៃណាអីលើគាត់យ៉ាងម៉េចហ្នឹងពីមុនគាត់ចង់ចូលតកោសិនគាត់អត់ចង់គេហថាតកោជាស្លាប់មនុស្សអស់ជាច្រើនពេលឡានយានលេយើងចេញមកពន្យល់ឲ្យគាត់សន្សំកុសលដល់កូនផងកុំឲ្យខុសម្ដងហើយម្ដងទីក្រោយពេលដែលគាត់មកវិញគាត់គិតអស់ពេញពីយុភ្ញាក់ខ្លួនតែម្ដងថ្ងៃបន្ទាប់មកគាត់ក៏ទៅសារភាពក្នុងក្រុមខ្ញុំមិនដឹងថាចតុផលសារភាពនោះយ៉ាងម៉េចទេខ្ញុំមិនដឹងថាគាត់អាចត្រឡប់មកវិញឬក៏អត់ទេតែខ្ញុំប្រាប់ខ្លួនឯងថាខ្ញុំនឹងចាំគាត់នៅទីនេះជារៀងរហូតទោះបីជាគាត់មិនអាចត្រឡប់មកវិញក៏ដោយជន់នេះតាមពិតគឺខ្ញុំមិនកប់បីជាមួយនឹងជំនួសនឹងអាចទុកគំនុំទៅម្ល៉េះចាប់ដើមសារជាថ្មីខ្ញុំពិតជាសប្បាយចិត្តណាស់សុំជួយពូនបងក៏ទៅថែរកសារញាក់ឡានផងមិនខ្វល់ថានាងនិយាយអីទេបាក់និយាយសរុបទៅនោះនាងជាស្រីម្នាក់ដែលមានចិត្តស្លូតត្រង់នាងរត់តែជួយកត់ដល់បងច្រើនជាងខ្លួនឯងនាងជាមនុស្សដែលរស់នៅដល់បីតែបងម្នាក់ប៉ុណ្ណោះខ្ញុំដឹងហើយខ្ញុំច្បាស់ចលោះចំពោះនាងមិនខានឆៅចាំមករឿងរ៉ាវរវាងពួកយើងនោះគឺវាច្រើនពេកហើយបាទនិយាយមិនច្បាស់លាស់គឺមិនយល់ទេខ្ញុំមិនចង់ឲ្យពលពាកសំទោសអីទៀតទេណែផឹកតែមួយពេងទៅគិតថាយើងបំភ្លេចអតីតកាលចុះថែរក្សាខ្លួនថែខ្លួនផងថែរក្សាខ្លួនស្រីទី3ទូខ្ញុំធ្វើវិញមិនបាច់ទេនេះជាក្អែរបស់ឆាចឹងនេះមិនដឹងថាគាត់រើសក្អែប៉ុណ្ណានោះទីតោះតដេកអីចឹងទៅក៏ប្រពាក់ណាស់បើមិនចឹងទីគាត់ច្បាស់ជាមិនពាក់ទីពួកនេះ
ពេលដែលប៉ាម្ដងម្ដងលឿនណាស់ចំណែកខ្ញុំវិញម្ដងមួយម្ដងមួយឃើញទេលោកប្រុងដូចជាចាំមែនហើយភរិយាល្អដល់លោកស្រីអញ្ចឹងនៅខាងចលោតរាល់ថ្ងៃទៀតតែពេលមិនត្រូវបន្ទោសគាត់ទេពួកប្រុសប្រុងគឺតែងតែស្រឡាញ់មុខមាត់គិតថាខ្លួនឯងធ្វើកិច្ចការក្នុងការរស់ស៊ីបានល្អតែខ្ញុំក៏មើងមាត់ដែរមិនបានចាប់អារម្មណ៍ពីអារម្មណ៍របស់គាត់ទេតែតាមពិនខ្ញុំគ្រាន់តែចង់ជួយគាត់ប៉ុណ្ណឹងសង្ឃឹមថាថ្ងៃក្រោយគាត់រត់ទៅធ្វើកាន់តែល្អចំណែកខ្ញុំវិញគ្រាន់តែជាស្រីម្នាក់នៅពីក្រោយខ្នងគាត់មើលការពារគាត់តែប៉ុណ្ណឹងលោកខ្ញុំសប្បាយចិត្តណាស់ទៅហើយលោកស្រីពិតជាលេងរវល់រឿងហាងឆ្នាំហើយឯងលេងរវល់ទៀតហើយបងអូនមិនរវល់ឲ្យបងគិតយ៉ាងម៉េចទៅលោកប្រុសច្បងអាលោកស្រីខ្ញុំចេញទៅក្រៅវិញហើយបងជីបងសុំទោសគឺជាកំហុសបងឲ្យបងសុំទោសផងណាបងចាំមិនដឹងជំនីបានប្រាប់បងបងស្អីក៏បងមិនដឹងបងមិនបន្ទោសអូនទេបន្ទោសអូនអីដែរឬក៏បន្ទោសថាអូនស្លូតពេកការពិតតាំងពីដើមមកអូនគ្រាន់តែសង្ឃឹមបានសុភមង្គលទាំងអស់គ្នាឬដែលអូនមកជួយបងស្រីតែពិហេជួយយើងគេគ្រាន់តែចង់ឲ្យឈុននេះធ្វើបាបគាត់ប៉ុណ្ណឹងក្រោយមកឈុននេះក៏ទៅបានអ្នកម៉ែក៏ទៅបានអូនក៏ចង់ទទួលគាត់ត្រឡប់មកវិញដែរតែគាត់បដិសេធជាមួយអូនព្រោះគាត់យល់ថាសត្វថោថ្វាយបង្គំព្រះគេធ្វើឲ្យគាត់មានការសប្បាយចិត្តបងស្រឡាញ់អូនខ្លាំងដល់បងស្រឡាញ់អូនតែបែរជាសង្ស័យអូនទៅវិញគួរឲ្យស្លាប់ណាស់មិនតេតងជាមួយបងទេមិនមែនជាកំហុសបងទេណាបងគួរតែស្លាប់បងពិតជាគួរស្លាប់ណាស់អូនបានសម្រេចចិត្តហើយថ្ងៃក្រោយអូនមិនរវល់ពីរឿងហាងឆ្នាំទីទីអូននៅក្នុងផ្ទះធ្វើជាភរិយាដ៏ល្អបើអាចទៅរួមអូនចង់ធ្វើជាម្ដាយដ៏ល្អម្នាក់ទីមិនបានទេហាងឆ្នាំយើងមានរឿងហើយទំនិញជីសិងស្មើមកគ្រប់គ្រាន់យើងអាចសងគេច្រើនណាចុះបងមានបានរមើលចំចិត្តអស់ហើយនឹងបានទៅរស់ហើយអត់មានទេបើចង់ទិញទំនិញមានតែទៅរកក្រុងធំតើទៅហើយនឹងមកត្រូវការពេលជាង10ថ្ងៃហើយជាង5ត្រូវការទំនិញស្អីនេះលោកស្រីទីបីហៅខ្ញុំមកនេះមានកាយចង់និយាយមិនទេមករយៈនេះនៅក្នុងក្រុងមានជំងឺអាសន្នរងប៉ិនសិនសានគឺនៅក្នុងក្រុងគឺខ្វះតំណែងកិច្ចការដែលលោកដែរផ្ដាំនោះខ្លាចតែពួកយើងធ្វើមិនបានសម្រេចទេនៅចាំបាននិយាយទេនិយាយតាមផ្លូវជំនួយយើងត្រូវធ្វើតាមច្បាប់ទម្លាប់ស្អែកយកលុយទៅផ្ទះខ្ញុំទៅលោកអាចបងអង្គតិចបានដែរទេអ្នកចង់ឲ្យខ្ញុំបបងចោលសម្បត្តិកក់ឆ្នាំនោះអត់ទេខ្ញុំគ្រាន់តែចង់ឲ្យលោកស្ដាប់គម្រោងរបស់ខ្ញុំបន្តិចតែប៉ុណ្ណឹងអូសម្បត្តិកក់ឆ្នាំពេលនេះគឺមិនអាចសម្រេចបានទេសោះប្រាំងគឺជានឹងទំត្រូវតាមច្បាប់ទម្លាប់តែខ្ញុំមិនចង់ឲ្យតកោសិនចង់កោនោះទេក៏ប៉ុន្តែមើលរំពេងធ្វើមិនឲ្យតកោសិនដកប្រាក់ចាមដល់ម្លឹងនោះ
បើចឹងសេកប៉ាហឺថាងឲ្យមកខ្ញុំមានអីប៉ុន្តែចំពោះលោកវិញគេជឿមិនគាត់បីតតសឹងបាននេះថាម៉េចប៉ាហឺថាងបានរស់ស៊ីរាប់សិបឆ្នាំប្រហែលឆ្នាំនេះលោកចង់រស់ស៊ីលើពួកយើងទៅទីពុំនោះសើគឺនាំចូលឆ្នាំដល់ខ្លួនឯងប៉ុន្តែមិនអាចដូចបំណងពីព្រោះពួកយើងមានពិធីរស់ស៊ីរៀងៗខ្លួនឯលងក៏គ្មានប្រភពនាំឆ្នាំចូលដូចពួកយើងគ្មានក្បួនផ្សំឆ្នាំបើសិនជាលងចង់បានប៉ៃហើថាងចង់បានមនុស្សអត់មនុស្សចង់បានក្បួនអត់ក្បួននោះតើលោករស់ស៊ីយ៉ាងម៉េចដែរតើលោកមានគិតដែរទេនេះរបស់អ្នកគឺចង់ឲ្យខ្ញុំខាត់និយាយមិនចេញមិនទេអឺច្បាស់ជាមិនមែនទេយើងត្រូវសងប្រាក់លងបូករួមតើគឺ10000ប្រាក់សិនខ្ញុំបានគេរួចហើយឥឡូវនេះគឺខ្វះខាតបិណ្ឌសិនសានបើសិនជាឆាចុងទៅយកតំណែងពីស្រុកផ្សេងប្រះជាអាចផ្សំគ្នាអាចឆ្នៃប្រដិតបានក្នុងរយៈពេល5ថ្ងៃគឺគ្រប់គ្រាន់ហើយដល់ពេលនោះបិណ្ឌសិនសានច្បាស់ជាចំណេញច្រើនឃើញថាមិនចំណេញជាងប៉ាហឺថាងទេខ្ញុំអាចជូនប្រាក់ចំណេញពាក់កណ្ដាលនៃប៉ាហឺថាងរៀងរាល់ឆ្នាំក្នុងរយៈពេល3ឆ្នាំលោកយល់យ៉ាងម៉េចដែរបើសិនជាលោកតាំងចិត្តមិនផ្ដោតផ្លូវរត់ដល់ពួកយើងទេពួកខ្ញុំក៏មិនដឹងធ្វើយ៉ាងម៉េចដែរគឺមានតែផ្ដោតប៉ៃហើថាឲ្យទៅលោកជាអ្នកគ្រប់គ្រងតែប៉ុណ្ណឹងហើយតកូលសិនត្រូវតែដាក់អនាថាគ្រប់ទីកន្លែងដល់ពេលនេះមនុស្សនៅក្នុងភូមិគេនិយាយយ៉ាងម៉េចដូច្នេះលោកគាត់ទៅយល់ច្បាស់លោះហាងកាត់ដងគឺចង់បានគេឈ្មោះរាប់សិបឆ្នាំមិនមែនស្អុយឈ្មោះរាប់ម៉ឺនឆ្នាំនោះទេលោខ្ញុំគិតមិនសិនចាចាអ៊ីអូចេញលោកប្រជាទី5សូមអរគុណលោកស្រីសិនហឹងពួកនាងស្គាល់គ្នាលោកឈីងយើងទៅវិញហេចាប់ដេញលើហើយទៅអេសិនហឹងមិនបានជានាងធ្វើមិនស្គាល់ខ្ញុំចឹងសោះយកស្លាប់បាត់គឺសិនឆៃចង់នាំទុកស្លាប់ល្បិចតែធ្វើឲ្យប៉ាហឺថាងលលុងគឺជាល្បិចញីមែនទេសិនហឹងសិនហឹងអូនសំឡាញ់ឲ្យលឺឡាចាដឹងហើយអ្នកបងអ្នកបងអេរឿងនេះចាត់ការយ៉ាងម៉េចហើយគាត់និយាយជាមួយលានយិនរួចក៏បន្តទៅជប់លៀងជាមួយគេទីបំផុតក៏ផឹកសវិញខ្ញុំមិនតាមមានពេលស៊ូក៏ផងណាហើយចុះបងចូលទៅក្នុងអ្នកបងសុំទៅផងអរអ្នកបងទទួលរងជួខ្ញុំច្រើនម្ល៉េះខ្ញុំមិនមែនព្រោះតែឯងទេខ្ញុំព្រោះតែព្រលឹងខ្មោចតកោជាងកូនបិសាចឯនេះចូលចិត្តបិទភ្លើងលងឹតឈឹងតាមពិតអូនឯងមិនដឹងជាចង់លេងល្បិចស្អីទេអូនមានល្បិចកលអូនឲ្យបងលៀបយកប៉ៃហឺថាប៉ុន្តែបងសម្រេចចិត្តហើយបងមិនត្រូវការប៉ៃហឺថាទេហេតុអី
ទូឡានជានិយាយត្រូវបើហឺថាងរកស៊ីរាប់រយឆ្នាំហើយពួកគេមានផ្លូវដឹកទំនិញចូលជាពិសេសក៏មានក្បួនផ្សំឆ្នាំសម្ងាត់ជាពិសេសដែរតែបើឲ្យបងទទួលខុសត្រូវមិនប្រកបជាច្បាស់រកស៊ីបានល្អដូចគេទេអញ្ចឹងបងចង់ថាឲ្យពួកគេសងលុយដល់យើងតាមត្រង់ហើយមនុស្សតកូសិនមានលុយណាច្រើនដំឡឹងគឺបងទុកពេលឲ្យពួកគេ15ថ្ងៃឲ្យសិនឆើចុងចេញទៅរកទំនិញដល់ពេលនោះវិញសិនសានជារបស់បងឯប៉ាហឺថាងក្នុងរវាង3ឆ្នាំផលចំណេញពាក់កណ្ដាលក៏ជារបស់បងដែរគួរតែស្លាប់អូនឯងជាគេផងអេអេបងយល់ថាសម្លេងអូនថ្ងៃនេះដូចជាខុសផ្លែកជាងពីមុនបងសុំមើលមុខតិចមើលបិសាចខ្មោចខ្មោចបិសាចតើប៉ិលបងចង់ឲ្យខ្ញុំចាំអីគឺឡានយានចង់ជប់នាងខ្ញុំមិនចង់ជប់គេទេសិនហាអាយរកខ្ញុំធ្វើអីចង់សុំវត្តជប់ប្តីមែនទេខ្ញុំមិនអាចខ្ញុំមិនអាចយកព្រមទេបាច់ខាត់គេមិនអាចយកព្រមបើខ្ញុំអត់ជាស្រីឲ្យពួកអាយខ្ញុំមិនគប្បីចំពោះសៅចឹងហើយមិនគប្បីចំពោះតកោចឹងដល់ស្លាប់ទៅទាំងអស់សិនហាអាយថាឆាចង់ធ្វើអីវាទិញក្បាលបើមុខហ្វេដាក់អភិនក្នុងប៉ះហឺថាបងថ្លៃខ្ញុំចង់រត់វាក៏ប្រែគេអាចដុតផ្ទះសៅយកដឹកគួរអានមកតាំងនៅថ្ងៃនេះសូម្បីតែកន្លែងមួយច្រើនខ្លួនឯងស្រួលក៏គ្មានដែរទេរឿងនេះវាមិនចឹងនោះទេពាក្យទាំងនេះអ្នកណាជាអ្នកប្រាប់នាងគឺបងថ្លៃខ្ញុំជឿបងថ្លៃនាងដល់ម្លឹងហ៎បើខ្ញុំមិនជឿគាត់តើឲ្យខ្ញុំជឿអ្នកណានាងមិនដឹងទេហ៎គាត់ទុកចិត្តកោសម្រាប់បងប្រុសនាងពិតប្រាកដជាងជីភីងបានសម្រាប់លោកតាយើថ្លៃខ្ញុំសើបដឹងការពិតហេតុនេះគាត់ក៏មូលបង្កាច់លបងនាងជាឃាតករសម្លាប់មនុស្សនំទុកគាត់ស្លាប់តែហោងទេទេទេនេះជាភស្តុតាងដែលគាត់បង្កប់ឲ្យឈានឡើងសឹកឲ្យមូលបង្កាច់លបងនាងនៅមើលខ្លួនឯងទៅថ្ងៃដែលគេអាឋានជាងត្រូវឆេះក៏ជួនពេលនោះខ្ញុំក៏បានផោះតាំងជាងយីភីងសម្រាប់មនុស្សពេលខ្ញុំត្រូវចាប់គាត់ស្មាប់ដល់ថាត្រូវសេយស្ដាប់ឮសោះគាត់ខ្លាចជាងយីភីងឆ្លោះឆ្លោយហេតុនេះក៏ទៅជួនដំណឹងគឺនៅក្នុងពេលនោះគេអាឋានជាងស្រាប់តែគីភីងខ្ញុំសង្ស័យតែភ្លើងនោះតាមពិតគឺជាងយីភីងជាអ្នកដុតគាត់ដឹងរឿងអាក្រក់ត្រូវបោកអាក្រានហេតុដូច្នេះចង់ឆ្លៀតតែគីភីងជ
ឆ្លងផុតគ្រោះកាចខ្ញុំតែទៅសួរបងថ្លៃខ្ញុំខ្ញុំតែទៅសួរគាត់ចឹងនិយាយភិងនៅរស់ហើយអញពីវោតិចតិចអញមកជួយគ្នាមកឯមកជើងចឹងដាក់នេះទៅលើបាទទៅជើងចឹងស្ដាយដល់ហើយលើកដាំងលើកដាំងដាក់ទៅខាងនោះទៅអត់ទៅឯទៅជើងពួកឯងនៅដល់ណាទីហ្នឹងងប់អស់ហើយមែនទេមិនគេមិនមកជួយយើងអើជួយគ្នាមិនដៃមិនជិតមិនឆាប់ក្រឹកឡើងឆាប់ក្រឹកឡើងអុយអីមិនក៏ប្រែខ្លះទៅជិញអញ្ចឹងនៅហ៊ានមកសួរយើងទៀតហ៎យើងត្រូវសួរពួកឯងទៅមែនឯងបម្រើលោកឃីទី5ប្រែខ្លះជាស្រីរូបអក្រក់ពីកាលទៅហ៎ល្អឥឡូវនេះគាត់ប្រទះឃើញហើយកំតិចបនយើងចោលអញ្ចឹងគឺធូរទេថ្ងៃណាមួយគាត់មកដុតចោលទៀតខ្ញុំមិនដឹងធ្វើយ៉ាងម៉េចទេអ្នកណាប្រៅយើងខុសចូលជាមួយគេមុនឯណាអ្នកបងខ្ញុំអ្នកបងឯងហ៎ឥឡូវនាងហ៊ាននៅទីនេះទេបើនាងនៅទីនេះលោកហ៊ីច្បាស់ជាមិនអត់អត់នឹងនាងទេសិនហាអ្នកបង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 ណៃណាអ្នកបងឆាប់ចេញមកអ្នកបងឆាប់ចេញមកអ្នកបងឆាប់ចេញមកអ្នកបងចេញមកអ្នកបងចេញមកសិនហើយបិចាំតិចណាអីមិនអីទេអ្នកបងខ្ញុំក៏បច្ចៈក្រមែនណាមិនត្រឹមតែអក្រក់នោះទេគឺអក្រក់ផុតលេខតើខ្ញុំក៏ធ្វើយ៉ាងម៉េចវិញតើខ្ញុំក៏ធ្វើយ៉ាងម៉េចវិញមិនអីទេសិនហាឯងនៅមានពួកយើងពីរនាក់ទីពួកយើងនៅមើលថែឯងតើពួកយើងទាំងយើងនាំឯងទៅណាអេណែមិនអាចទៅបានទេនេះជាមនុស្សរបស់យើងនេះសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត